កាន់តែក្តៅលោកជំទាវហ៊ុនសីណាតឃើញហើយព្រមមិនបានស្នើក្រសួងកិច្ចការនារីធ្វើរឹះនេះជាការបិទខ្លាំងណាស់កាលពីពេលថ្មីថ្មីកន្លងតើកាលពីថ្ងៃទី23ខែមិនិវត្តឆ្នាំ2023កន្លងទៅនេះមហាជនជាច្រើនមានការភ្ញាក់ផ្អើលជាខ្លាំងក្រោយមានការបង្ហោះទំលាយនៅវីដេអូដែលបរិះម្នាក់ធ្វើការប្រើប្រាស់អង្គភាពហិង្សាទៅលើស្ត្រីដែលត្រូវជាប្រពន្ធរបស់ខ្លួន បង្កជាការភ្ញាក់ផ្អើលខ្លាំងពេញបណ្ដាញសង្គមរហូតផ្ទុះការវែកញែកនិងមានការចេះស្ដីទៅកាន់បរសជាប្តីជាខ្លាំងដោយនៅក្នុងនោះនារីជាប្រពន្ធដែលមានគណនី Facebook ថាញឹមសុកលេងបានប្រាប់ឲ្យដឹងថាស្វាមីរបស់ខ្លួនគឺជាអនុសេនីតូចមន្ត្រីនៃក្រសួងមហាផ្ទៃបានប្រើប្រាស់អំពើហិង្សាគំរាមកំហែងបាញ់សំឡាប់ប្រើពាក្យសម្ដីជេរប្រមាថបន្តពីភរិយាបងខោះបែបនេះស្វាមីក៏ចេញមុខបកស្រាយផងដែរថា មូលហេតុដែលវៃភរយេនេះដោយសារតែតាមតวนឃើញថាប្រពន្ធរបស់ខ្លួនចូលក្លັບចូលកូនទោចអាយុ8ខែនៅម្នាក់ឯងថែមទាំងមានសហការថែមទៀតដោយលោកទៀសោតក្រ ாய் ពីឃើញមានរឿងបែបនេះកើតឡើងស្រាប់តែលោកជំទាវហ៊ុនស៊ីណាតបានមានប្រសាសន៍ថាសូមអោយក្រសួងកិច្ចការនារីជួយពិនិត្យមើលភ្លាមដោយបានរៀបរាប់បែបនេះថា សោមលោកជំទាវក្រសួងកិច្ចការនារីនិងលោកជំទាវជូប៊ុនអេងក្រសួងមហាផ្ទៃសោមជួយមើលគាត់ផងបើរឿងនេះគាត់ធ្វើបែបបែបនេះខ្លួនជាអ្នកច្បាប់ហើយមកប្រើអង្គហ៊ុនសាលើស្ត្រីតົນខសោយហើយខ្លួនជាប៉ូលីសទៀនចារឿងនេះកំពុងតែកដៅកគុកចិច្ចវិនិច្ឆ័យពេញបណ្ដាញសង្គមហើយលោកជំទាវហ៊ុនស៊ីណាតក៏ស្នើឲ្យក្រសួងកិច្ចការនារីឲ្យជួយមើលផងបើសិនជាការពិតសោមឲ្យមានច្បាប់ចែងមកដល់ស្រ័យ ជាយើងនឹងរងចាំមើលទាំងអស់គ្នាថាតើរឿងនេះអាប់ដេតបែបណាអរគុណច្រើនព្រៃមើលទាំងអស់គ្នាតេតងនឹងពរមេនីដៃក៏សូមអញ្ជើញតែត្រឹមនេះសូមអរគុណសូមគោរពលា